បងប្អូនមានកម្មវិធីភ្លាមភ្លាមហើយ make up ទៅអត់ចូលទៅស្បែកមុខមើលទៅរៀងសភូសភូអីចឹងបាទហើយចង់បានស្បែកមុខភ្លឺស្រស់ថ្លាបែបធម្មជាតិអត់ដឹងធ្វើម៉េចមែនវិធីសាស្ត្រមួយគឺងាយងាយស្រួលស្រួលលឿនរហ័សហើយស្អាតទាន់ចិត្តតែម្ដងជាមួយនឹងឈុត mask ភក់ DT របស់យើងដែរបាទដែលខ្ញុំបានលើកឡើងនេះមួយឈុតគឺយើងមាន foam ហើយជាមួយនឹងប្រភេទ mask ភក់អញ្ចឹងគ្រាន់តែបងលាងសម្អាតផ្ទៃមុខរបស់បងជាមួយនឹង foam លាងមុខនេះឲ្យបានស្អាតបន្ទាប់មកបងបិទម៉ាស់នេះរយៈពេល15នាទីពេលនឹងម៉ាស់ភក់រួចបងនឹងឃើញលទ្ធផលភ្លាមភ្លាមតែម្ដងគឺផ្ទៃមុខរបស់បងប្អូនគឺជ្រះស្អាតពេលដែលបង make up ក៏ងាយនឹងចូលផងដែរហើយមិនត្រឹមតែប៉ុណ្ណោះគឺងាយងាយស្រួលស្រួលហើយទូចទូចងាយស្រួលបងបើសិនជាបងបងទៅខេត្តឬក៏ចូលរួមកម្មវិធីទៅឆ្ងាយអីយើងអាចលាងសម្អាតផ្ទៃមុខបិទលើឡានអីក៏បានដែរហើយយើងអាចប្រើជាមួយនឹងក្រដាសសើមជូតក៏បានបាទបងប្អូនទាំងអស់គ្នាចង់ដឹងព័ត៌មានបន្ថែមតាក់ទងជាមួយនឹង DT កុំភ្លេច comment នៅខាងក្រោមនេះយើងនឹងជួបគ្នានៅវីដេអូក្រោយជម្រាបលា OK bye.